បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះ page អារម្មណ៍សរសៃយើងខ្ញុំសូមធ្វើការណែនាំគម្រោងអាងខចិញ្ចឹមត្រីមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងបរិយាមួយពុកម៉ែបងប្អូនហើយចំពោះគម្រោងនេះខាងក្រុមការងាររបស់យើងទើបតែបញ្ចប់ជូនអតិថិជនទេពុកម៉ែបងប្អូននិយាយពីថាមើលទៅគឺស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនហើយចំណែកខាងនេះគឺយើងដាក់នៅទឹកធ្លាក់ពុកម៉ែបងប្អូនហើយចំពោះនៅក្នុងអាងទឹករបស់យើងគឺយើងមានបង្កប់នៅអំពូល LED មើលទៅគឺស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូន ហើយនិយាយថាពីគម្រោងមួយមួយគឺมันចំណាយច្រើនទេពុកម៉ែបងប្អូនដោយសារតែខាងក្រុមជាងរបស់យើងខ្ញុំសុទ្ធសឹងតែជាជាងជំនាញនិងមានបទពិសោធន៍ច្រើនឆ្នាំចំពោះទឹកដៃគុណភាពសំណងវិញគឺថាធានាជូនពុកម៉ែបងប្អូនហើយបើនិយាយពីសពន្ធភាពវិញគឺថាមិនឲ្យពុកម៉ែបងប្អូនខកចិត្តឡើយហើយនេះក៏ជាគម្រោងមួយដែរដែលយើងទើបតែបញ្ចប់ជូនអតិថិជននៅខាងសែនសុខពុកម៉ែបងប្អូននៅរាជធានីភ្នំពេញឃើញថាគម្រោងនីមួយៗដែលខាងក្រុមការងារធ្វើគឺស្រស់ស្អាតខ្លាំងមែនទែនហើយនេះគឺជាសកម្មភាពតេស្តទឹកនៅក្នុងអាងពុកម៉ែបងប្អូនកនៅក្រែងមានការលេចជ្រាបចឹងណាពុកម៉ែបងប្អូនបន្ទាប់ពីយើងតេស្តទឹករួចយើងក៏ចាប់ផ្ដើមបាញ់ថ្នាំទៅលើគ្រោងកញ្ចុះរបស់យើងពុកម៉ែបងប្អូនបន្ទាប់ពីយើងបាញ់រួចយើងឃើញថាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនហើយនេះគឺជាសមិទ្ធផលដែលយើងបានបញ្ចប់ធ្វើរួចរាល់100%ជូនអតិថិជននិយាយទៅគឺមើលទៅឃើញស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនហើយដូច្នេះបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់ធ្វើអាងចិញ្ចឹមត្រីនៅផ្ទះនៅហាងនៅសួនកំសាន្តផ្សេងៗមិនថាទំហំខ្នាតតូចក្តីធំក្តីឬក៏ចង់បាន design បែបណាក៏ខាង page របស់យើងខ្ញុំទទួលធ្វើហើយម្យ៉ាងវិញទៀត page អារម្មណ៍សរសើរយើងខ្ញុំមិនត្រឹមតែទទួលធ្វើនៅភ្នំពេញទេពុកម៉ែបងប្អូនគឺនៅតាមខេត្តក៏យើងទទួលធ្វើដូចគ្នាដែរណាពុកម៉ែបងប្អូនដូច្នេះហើយបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់សាកសួរព័ត៌មានឬក៏ពិភាក្សាទៅលើគម្រោងនិងការកណនាតម្លៃខាងយើងខ្ញុំពុំមានការគិតសេវាឡើយគឺពិភាក្សានិងកណនាដោយ free ជូនពុកម៉ែបងប្អូនតែម្ដងប៉ុន្តែប៉ុណ្ណោះប្រសិនជាពុកម៉ែបងប្អូនមានបំណងចង់ធ្វើអាងចិញ្ចឹមត្រីពុកម៉ែបងប្អូនអាច chat ចូល page ឬក៏តាក់ទងមកកាន់លេខទូរស័ព្ទ097 670 00 02និងលេខមួយខ្សែទៀត010គុត530 606ឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទខាងលើហ្នឹងដោយភ្ជាប់តាមរយៈ Telegram មកកាន់ page អារម្មណ៍សរសើរយើងខ្ញុំដូច្នេះបើសិនជាចង់បានអាងចិញ្ចឹមត្រីស្រស់ស្អាតនិងទាន់សម័យកុំភ្លេច page អារម្មណ៍សរសើររបស់យើងខ្ញុំណាបាទសូមអរគុណ។